Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀក្រុតឫសជ្ជៈបើកម្លាំងក្រុតឫសជ្ជៈកៃឡា V Active សូមស្វាគមន៍វគ្គ Sit Round ជុំទី1សប្ដាហ៍ទី1ជាបន្តមកទល់នឹងពេលនេះមានបេក្ខជនចំនួន6ក្រុមបានមកហែសមត្ថភាពច្រៀងរួចរាល់ហើយក៏បានទទួលលទ្ធផលរួចរាល់ដូចគ្នាប៉ុន្តែការប្រឡងប្រជែងមួយនេះមិនទាន់បញ្ចប់នៅឡើយទេនៅមានបេក្ខជនខ្លាំងខ្លាំងជាច្រើនរូបទៀតជាក់ស្ដែងដូចជាជើងខ្លាំងទាំង4រូបនេះពិតជាអន្តរសាចង់ចូលទៅបង្ហាញសមត្ថភាពភ្លាមៗតែម្ដងយ៉ាងម៉េចដែរកំឡោះសង្ហាទាំង4បានមកដល់ថ្ងៃនេះបរិយាកាសប្លែកថ្មីសម្រាប់វគ្គ Sit Round ជុំទី1ថ្ងៃនេះខ្ញុំមានអារម្មណ៍ថាពិសេសមែនទែនចំពោះការមកដល់វគ្គ Sit Round ជុំទី1ហើយការយើងប្រឡងនៅវគ្គ Chai Audition គឺប្រឡងតឯងមានអារម្មណ៍ថាវាឯកាមែនទែនអូខេចុះតើតោះនឹងបတ်ចម្រៀងវិញចាយ៉ាងម៉េចដែរមានការសហការគ្នាសង្កត់គ្នាបានល្អដល់កម្រិតណាទោះបីជាដំបងឡើយពួកយើងធ្វើមិនសូវបានល្អប៉ុន្តែយើងសហការនិងសាមគ្គីគ្នាចំបាច់បတ်មួយនេះស្ដាប់ទៅវារំដំម្យ៉ាងម្នាក់តែខ្ញុំជឿជាក់ថាការសម្ដែងរបស់ក្រុមយើងតាមូលនឹងបង្ហាញចេញទៅមានរូបភាពអ្វីថ្មីហើយក៏ដូចជាធ្វើឲ្យទស្សនិកជននឹងចងចាំនៅការប្រឡងរបស់ពួកយើងទាំងអស់គ្នាអូខេយើងទៅជោគជ័យទៅអូខេយេខ្ញុំសង្ឃឹមថានៅពេលដែលពួកខ្ញុំទាំង4នាក់ឡើងទៅជួបគណៈកម្មការនឹងធ្វើឲ្យបានល្អដូចពេលដែលពួកខ្ញុំបានហ្វឹកហាត់ខ្ញុំជឿជាក់ថានឹងអូខេអង្គរបាទជោគជ័យតោះតោះបាទជួយបាទអេសង្ឃឹមសួស្តីជំរាបសួរជំរាបសួរបាទជំរាបសួរចាជំរាបសួរចាមានទៅហៅចាក៏ត្រូវហៅហៀអាចារ្យដំបងមិនក៏បានដែរសំខាន់អងថ្ងៃនេះខ្ញុំមកខ្ញុំមានប្តីខ្ញុំចូលរួម3នាក់ហើយប្តីច្រើនយ៉ាងនេះចាបងឲ្យខ្ញុំអរគុណតែបង viewer ក៏រៀបខ្ញុំត្រូវមានអារម្មណ៍ថាក្តុកក្តួលរំជួលបើគិតមើលយើងនៅលើអភិភពអភិភពអីគេអភិភពអាភ្លឺភ្លឺនេះយើងនេះអារ៉ូរ៉ានេះហើយខ្ញុំនឹងស្រីតូចមួយនៅក្នុងផ្ទះមួយហើយមានប្តី3បើគិតមើលបាយសម័យបាយសាក់បត់ភ្នែកសម័យបាយឃើញបងអូយសម័យចាញ់ចឹងតែអូនឯងសុបាយចិត្តណាប៉ុន្តែអត់មានសួរចិត្ត3នាក់ទៀតសុបាយអត់ឥឡូវសុបសុបឲ្យស្លាញ់អូនអត់ស្លាញ់ពីមេដងមិនតែប្តី3នេះអូយសុកសាបងបាទតែឃើញបងមានអារម្មណ៍អូនឯងភីងម្នាក់ឯងហ្មងនេះនេះនេះភីងម្នាក់បងប្រុសជាសរសៃឈាមអូចឹងហ៎ជាការតស៊ូសំខាន់បងបងមើលបាក់មុខ3នាក់ទៅដូចមានពីប្តីសារីអីមិនបងបងពីបងញ៉ានិយាយថាបងមើលអូនឯងភីងទៅម្នាក់ឯងហ្នឹងបងក៏លេខមើល3នាក់ហ្នឹងមែនហ្នឹងមុខគាត់ដូចថាមានសម្ពាធហ៎បើប្តីធ្វើសុបាយចិត្តមួយមើលសុបាយចិត្តគេយកសុបាយតោះគេប្រាប់ឲ្យសុបាយលិនរើសគណៈកម្មការរើសមិនមែនរើសតែបេក្ខជននេះដោយអត់បានយកម៉ែតវាស់កពស់ទេហើយមិនបានឈរមកកពស់កពស់អីស្មើគ្នាល្អម៉ែក្រុមនេះតែមិញក្រុមឈ្មោះគេប្រាប់មុនហ៎ហាយហាយហាយមែនអូហាយមែនអូយយចាលយមែនតើតាំងពីមិនមែនត្រឹមតែអាចចាប់ក្រុមជាមួយគ្នារូបរាងប្រហាក់ប្រហែលគ្នាមើលទៅចាអញ្ចឹងបងគិតថាសម្លេងក៏ប្រហែលជាអាចនឹងប្រហាក់ប្រហែលគ្នាដែរហើយក៏ជឿថានឹងប្រឹងប្រែងធ្វើឲ្យដូចជាឈ្មោះក្រុមអញ្ចឹងណា High Man អញ្ចឹងប្រឹងធ្វើឲ្យបានល្អបាទបងបាទបងបាទល្អកម្រិតណាលទ្ធផលទទួលបានកម្រិតហ្នឹងណាចាបាទបងបាទអូខេឥឡូវរួចរាល់នៅហើយរួចរាល់ហើយបងហើយហើយតោះចាប់ដើមបងស្នេហ៍អូនរើនច្រើននឹកអូននឹងគ្រាដើមដែលស្ងួនសុំឲ្យបងហាមប្រា
ពីបែដល់បងស្រឡាញ់អូនពេពីងបែកអូនជាអ្នកនេះយើនុងចិត្តខ្លាចរាល់ថ្ងៃខ្លាចថ្លៃប្រាប់ថាបែកគ្នាទីភ័យណាស់បើដល់ថ្ងៃអូនប្រាប់ថាឃ្លីបងនឹងស្លាប់មកអូបែកគ្នាច្រើនដងហើយត្រានត្រាយបងអងវងសូមជួយត្រេកគ្នាបងប្រយ័ត្នសុំដីក្រុមគ្រាខ្លាចអូនខឹងសុំបែកទឹកភ្នែកហូរសំបងយំរលរាត្រីទោះមានប្រយោគមិនហ៊ានថាស្ដីប្រាំស្រីអូនចិត្តថ្លៃតែចិត្តតែស្នេហ៍បងស្នេហ៍អូនរិនច្រើននឹងអូននឹងគ្រាដើមស្គួនសុំអោយបងហាមប្រាពីងបែកដល់បងស្រឡាញ់អូនពេកពីបែកអូនជាអ្នកនេះបានបំបានថ្ងៃតែថ្លៃទទួលបងចង់បើចង់ណៃអូនរិនច្រើននឹកអូននឹងគ្រាដើរដើរស្ងួនសុំអោយបងហាមប្រើពីបែកដល់បងស្រឡាញ់អូនពេកពីបែកអូនជាអ្នកនេះយើចិត្តនួនល្អហាងមានបងតិចទួញណាទ្រូងពេលជុំមកផ្លាំ
ជាជាងតាំងចងងគ្រូកីឡាគាត់សើចធំភើយអូយអរគុណហៃមែនអូយហៃមែនវ៉ាវសហការគ្នាបានល្អចាអញ្ចឹងរឿងដំបូងគឺបងសូមតសើទៅកាន់អូនវណ្ណរាចាដែលបានដូចថាផ្លាស់ប្ដូរពីជាងភាសាអង់គ្លេសមកជាងភាសាខ្មែរហើយការដែលបងស្ដាប់ទៅគឺឃើញថាវាពិបាកបត់ជាមួយបត់នេះប៉ុន្តែបងអូនប្រឹងប្រែងខ្លាំងមែនតើអញ្ចឹងការប្រឹងប្រែងក៏ឃើញលទ្ធផលនៅក្នុងហ្នឹងឃើញល្អបានច្រើនណាហើយដោយឡែកទៅលើសមោមចាចែសមោមចាអង្គុលបាទបងចំណុចចាប់ដើមរបស់អូនយើងគឺជាអ្នកកាន់ចកោតមែនណាចានៅពេលដែលយើងចាប់ដើមគឺយើងគឺជាអ្នកនាំមុខមែនតើអញ្ចឹងតើតើការនាំមុខហ្នឹងពោពេញទៅដោយភាពឃ្លាវខ្លាហើយច្បាស់លាស់តែពេលចាប់ដើមរបស់អូនរៀងមានបញ្ហាណាបញ្ហាបន្តិចល្អនៅចំណុចរ៉ូហ្វ្រាំងចិត្តចុងក្រោយចាស្រែកជ្រៀងដោយមានគេហៅថាមានទឹកដមសម្លេងហើយទៅដល់កោដៅចាទៅកន្លែងក្រោយក្រោយគេហៅថាម៉ាស៊ីនចាប់ដើមមានកម្ដៅទៅរៀងទៅល្អបើយើងគិតពីអ្នកហាត់ប្រានហាត់ថ្ងៃទី1ថ្ងៃទី2ឈឺខ្លួនណាតទៅយើងហាត់យូរយូរទៅទៅជារៀងល្អមែនតើណាអញ្ចឹងកន្លែងហ្នឹងគឺបើសិនជាយើងចាប់ដើមបានល្អវាកាន់តែខ្លាំងទៀតចាមករាចាមករាបងឃើញបត់នេះប្រហែលជារៀងខុស color អូនបន្តិចអញ្ចឹងកម្រិតនៅក្នុងការច្រៀងគេអាចថាបត់ជំនួសបត់នេះតឹងប៉ុន្តែឃើញបងប្រឹងច្រៀងទៅបានរលូនទៅបានល្អចាគាត់ដែរពេលដែលចំណុចចាប់ដើមរៀងនៅស្ទាបស្ទងឯងប៉ុន្តែនៅពេលណាដែលរៀងទៅបន្តទៅរៀងចាប់ដើមដូចអូនអង្គុលដែរចាប់ដើមរៀងរដាស់ទៅរៀងគ្រាន់បានបន្តិចហើយមានទឹកដមសម្លេងគាត់ថាបើសិនជាយើងធ្វើជាតារាចម្រៀងមួយរូបយើងនៅមានអារម្មណ៍គេហៅសពេចសពលឬក៏រៀងភ័យខ្លាចនៅមានបើយើងបងមើលទៅទឹកមុខដូចអត់សូវមានចំណើចិត្តលើខ្លួនឯងតោះទៅសោះអត់សូវមានចំណើចិត្តណាក៏ប៉ុន្តែពេលដែលចាប់ដើមច្រៀងពេលដែលបន្តទៅរៀងបានរលូនល្អអញ្ចឹងបើសិនជាចំណុចចាប់ដើមរបស់អូនរៀងមានភាពជឿជាក់នៅក្នុងខ្លួនបន្តិចផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងច្រើនជាងនឹងបន្តិចអានឹងល្អចាអរគុណហើយរៀបពីការដែលចាប់ដើមច្រៀងមកបងឃើញបងអូនរៀងមានភាពជឿជាក់ក៏ប៉ុន្តែនៅពេលដែលបងអូនចាប់ដើមស្រែកច្រៀងកម្រិតកម្ពស់សម្លេងរបស់បងអូននៅមានគេហៅថានៅមានកម្រិតរបស់យើងអញ្ចឹងបទចម្រៀងបទនេះអាចថាវារៀងលើសសមត្ថភាពរបស់បងអូនបន្តិចអញ្ចឹងនៅក្នុងការដែលសែច្រៀងគឺទាមទារឲ្យមានមនោសញ្ចេតនាហើយមានទឹកដមសម្លេងនិងកម្ពស់សម្លេងរបស់យើងនឹងទៅដោយរលូនប្រឹងដែរប្រឹងឲ្យដល់តែឲ្យស្ដាប់ទៅព្រោះប៉ុន្តែនៅពេលដែលបងអូននៅមានចំណុចគេហៅនៅរឹងប៉ុន្តែបងអូនបានត្រង់ត្រាប់ខ្លាំងមែនតើអត់មានធ្វើឲ្យគេហៅថាកន្លែងដល់កន្លែងចូលច្រៀងគឺចូលដល់កន្លែងដែលច្រៀងសែកអីហ្នឹងគឺយើងអាចទៅបានគ្រាន់តែថាអានឹងទៅលើកម្រិតរបស់យើងវិញឯងបានឯកម្រិតសម្លេងរបស់យើងវិញចាអញ្ចឹងសម្រាប់អ្នកទាំង4បងស្ដាប់ទៅគេហៅថាមានចំណុចល្អនិងចំណុចខ្វះខាតរៀងខ្លួនអរគុណចាអរគុណសម្រាប់បងទាំង4បទជំនាញមួយបទនេះឃើញថាមានការសហការគ្នាបានល្អសម្លេងរបស់យើងខុសគ្នាក្តីរីកអង្គីអូនរៀងខ្សោយធម្មពលបន្តិចនៅលើបទជំនាញមួយបទនេះបងអត់និយាយទេដោយសារបទមុនយើងច្រៀងតែឯងតែដោយឡែកលើកនេះយើងមកច្រៀងជុំគ្នា4នាក់យើងស្ដាប់មកកម្លាំងធម្មពលសលេងរបស់យើងរៀងនៅស្ទើរជាងគេបន្តិចចង់និយាយថាស្ដាប់មកលិចឃើញយើងរៀង volume យើងហ្នឹងធ្លាក់ចុះមកហ្មងណាតែយ៉ាងណាមិញឃើញថាអូនមានការខិតខំប្រឹងប្រែងទៅលើបទជំនាញមួយបទនេះមករាដូចបងកញ្ញានិយាយចឹងដោយសារ color នៃបទចម្រៀងមួយបទនេះអាចខុសពីអ្វីដែលយើងច្រៀងពីវគ្គមុនគាត់ថាពេលខ្លះបងសុំឲ្យមានភាពជឿជាក់នៅលើការបញ្ចេញសមត្ថភាពរបស់យើងឲ្យកាន់តែខ្លាំងជាងនេះតើបើយើងអាចឃុំក្រងបានគឺក្នុង10យើងអាចបាត់បង់ថមថយតែ2ឬ3ទេណាកាលណាដែលយើងបារម្ភពេកយើងភ័យពេកយើងគិតពេកធ្វើឲ្យសមត្ថភាពរបស់យើងធ្វើអត់ចំគោលដៅអត់ចំអ្វីដែលយើងចង់បាន
ដែលឡែកសវណ្ណរាសប្រាយដូចគ្នានៅពេលដែលអូនច្រៀងបទចម្រៀងបទខ្មែរមួយបទនេះអូនបានបង្ហាញឲ្យទស្សនិកជនបានឃើញថាអ្វីដែលពួកគាត់ចង់បានគឺយើងបានធ្វើនិងបានបំពេញជូនគាត់ហើយហើយយើងក៏បានប្រឹងប្រែងធ្វើទៅលើបទចម្រៀងមួយបទនេះផ្លាស់ប្ដូរដើម្បីខ្លួនឯងដើម្បីបទពិសោធន៍ថ្មីសម្រាប់ខ្លួនឯងក៏ដើម្បីបង្ហាញដល់ទស្សនិកជនដូចគ្នាអញ្ចឹងការខិតខំប្រឹងប្រែងថ្ងៃនេះបងសូមសរសើរអរគុណមង្គលដូចគ្នាបទចម្រៀងមួយបទនេះគឺបាននិយាយពីអារម្មណ៍មង្គលធ្វើបានល្អជាងគេណាអារម្មណ៍មនោសញ្ចេតនាគឺឌូតទៅតែម្ដងឲ្យវាចង់និយាយថាឲ្យចង់គោដៅជាងនឹងតិចទៀតឲ្យមានភាពគេហៅថាជាក់លាក់ជាងនឹងតិចទៀតក៏ទុយបញ្ចប់បងអត់ចង់ឲ្យអូនឆាប់ប្រឡែងពេកទេបងដឹងថាមានមិត្តភក្តិយើងចាំតពីយើងប៉ុន្តែឲ្យវាចប់តាមស្រួលចុះពីព្រោះការតហ្នឹងគឺដឹងតែតឲ្យកុំឲ្យយើងឆាប់ទាញមីក្រូហ្វូនផ្ដាច់ពេកកាលណាយើងទាញដាច់គឺដាច់មនោសញ្ចេតនាទាំងអ្នកចូលតពីយើងបាទបងបាទតែជាទូទៅឃើញពីការខិតខំប្រឹងប្រែងរបស់អ្នកទាំង4អរគុណអរគុណអូនអរគុណបងអរគុណហៃមែនគឺទី1បត់នឹងហៃណូតខាងលើច្រើនតែទាមទារធ្វើម៉េចអបសលេងក៏ដូចជាអារម្មណ៍របស់យើងឲ្យត្រូវជាមួយនឹងបត់ជាមួយនឹងបត់ហ្នឹងបងឃើញមង្គលសមុំគាត់ស្គាល់ពីបត់ហ្នឹងច្រើនគាត់ជ្រៀងត្រូវច្រើនក្នុងអារម្មណ៍បត់ជាមួយនឹងបត់នេះសម្រាប់បងប្អូនតបីអ្នកទៀតហាក់ដូចជាមានបញ្ហាបងមកក៏បានប្រាប់ឲ្យបងអត់ចង់និយាយច្រើននេះបងសូមរៀបបងផ្ដល់យោបល់មួយសម្រាប់រៀបកម្មប្រម៉ៃរបស់យើងយ៉ាចង់និយាយហាយបាយមួយកាប់ទៅសំលេងរបស់រាជមានតែការប្រើម៉ៃរបស់យើងយើងប្រឡែងម៉ៃឆ្ងាយពីអូនតង់មួយនេះអត់អាចអូសម៉ៃទៅថ្នាក់នឹងបានទេសំលេងរាជខ្លាំងប៉ុណ្ណាក៏ដោយតើអូសម៉ៃប៉ុណ្ណឹងហើយគឺបាត់សំលេងយើងហើយគឺបាត់សំលេងយើងតែម្ដងបងសង្កេតឃើញថារាជគឺមានសំលេងល្អហើយមានសំលេងធំល្អតទៅពេលយើងបន្ថយម៉ៃពេកទៅសំលេងរបស់យើងខ្សោយជាងគេ3នាក់ហ្មងអញ្ចឹងការប្រើប្រាស់ម៉ៃគឺសំខាន់នៅក្នុងការប្រឡងកាលពេលយើងវគ្គចាច់ក៏ដូចហ្នឹងយើងប្រើម៉ៃនេះហេតទៅពេលនេះគឺទៀមទានេះបច្ចេកទេសបបងហ្មងតឹងខ្លាំងមែនតើស្រេកខ្លាំងមែនតើហ្មងធ្វើបាត់ឈៀនធម្មតាវគ្គនេះបានដោយសារតែម៉ៃវាស្រូបដែរតែយើងទៀងអស់ពេកគឺបាត់អា quality សំលេងរបស់យើងហេបងសុំចែករំលែកទៅដល់រាជកន្លែងហ្នឹងបាទហើយមែនអ្នកទាំង4អ្នកសហការគ្នាដូចបងនិយាយពីដើមមកអញ្ចឹងនេះគឺជាលទ្ធផលមួយសម្រាប់បងផ្ទាល់ផ្ដល់ទៅដល់បងប្អូនទាំង4អ្នកឲ្យបានជួបអរគុណបងចំណាយសមុំការចាប់ផ្ដើមដូចជាមេតបអញ្ចឹងតែកាលណាមេតបយើងទាញកំភ្លើងទៅមុនគេហើយតែយើងរៀថយអត់ប្រជាបាញ់ទេកូនចៅខាងក្រោយគាត់មិនអាចបាញ់បានទេពេលខ្លះយើងវាតើតែមាន confidence ដែរតែបងតសាបន្តមកទៀត feeling ទាញមកបានយ៉ាងស្រួលហ្មងចាមករាតំងន់សម្លេងនៅតែល្អវគ្គមុនគឺដណ្ដើមទៅមកវគ្គនេះលេងមកដាក់ឡើងប៉ក់ចំតែម្ដងអញ្ចឹងបងសម្រាប់បងពេញចិត្តសម្រាប់ការប្រឹងប្រែងមួយនេះលោកគ្រូកៃឡាក៏ដូចគ្នាគឺថាដោយសារតែយើងជាអ្នកដែលមានកិលាក្នុងខ្លួនស្រាប់វាពិបាកតាការផ្លាស់ប្ដូរភាសាទេអញ្ចឹងកម្លាំងរបស់យើងនិងការព្យាយាមរបស់យើងគឺពិតជាធ្វើឲ្យយើងគេហៅថាទឹកដល់គោលដៅដោយសុវត្ថិភាពអញ្ចឹងអង្គរាជតែប៉ុណ្ណឹងទេអូនតាមពិតមែនតើទៅពួកបងយល់ពីជំរឿនសម្លេងរបស់អង្គរាជឯងគ្រាន់តែការជឿជាក់ការប្រើមីក្រូហ្វូននិងការដាក់មនោសញ្ចេតនាឲ្យបានស្មើការថ្លឹងថ្លែងវលីមឲ្យបានស្មើអរគុណច្រើនអូនបាទអរគុណច្រើនបងឥឡូវនេះពួកបងក៏បានផ្ដល់នៅខមមិនទៅបងប្អូនទាំង4រួចរាល់ហើយដល់ឡែកនៅតែលទ្ធផលពួកបងសុំពេលក្នុងការពិភាក្សាគ្នាមុននឹងផ្ដល់លទ្ធផលសម្រាប់អ្នកទាំង4ហើយការបញ្ចេញសមត្ថភាពរបស់ប្អូនគឺធ្វើឲ្យពួកបងមានការពិភាក្សាវែកញែកនិងមូលមតិគ្នាពីព្រោះថាការយល់ព្រមត្រឹមតែម្នាក់ឬក៏ពីរនាក់มันអាច
ផ្ដល់លទ្ធផលឲ្យបងបានទេដូច្នេះត្រូវទៀមទាឲ្យគណៈកម្មការចាប់ពី3នាក់ say yes ចំពោះអ្នកណាម្នាក់ទើបអាចបន្តដំណើរទៅវគ្គបន្តទៀតបានដូចបងលើកឡើងថានេះគឺជាវគ្គមួយដែលជាវគ្គកាត់បេះដូងហើយក៏ជាវគ្គដែលលំបាកបំផុតសម្រាប់ពួកបងប៉ុន្តែក៏អាស្រ័យទៅលើសមត្ថភាពរបស់បងប្អូនដែរដូច្នេះពួកបងបានពិភាក្សាគ្នាបងតំណាងឲ្យគណៈកម្មការទាំង3រូបផ្សេងទៀតសូមផ្ដល់នូវលទ្ធផលសម្រាប់អូនទាំង4បងសូមចូលរួមសោកស្ដាយចំពោះអ្នកទាំង4ដែលមិនអាចបន្តទៅវគ្គសិក្សារំជុំទី2បានអរគុណអូនអរគុណអូនអរគុណអរគុណសម្រាប់ការចូលរួមអរគុណបងសង្ឃឹមថានឹងមិនបោះបង់ចោលមិនបោះបង់បោះស្រឡាញ់មិនបោះបង់ហើយប្រឹងប្រែងបន្តទៀតនេះជាការប្រឡងបាទអូននេះជាការប្រឡងប្រជែងអូខេមួយក្រុមនេះត្រូវចាក់ចេញពីកម្មវិធីទាំងអស់គ្នាពិតជាសោកស្ដាយចំពោះការបាត់បង់ឱកាសសម្រាប់វគ្គបន្តរបស់អ្នកទាំង4អូចូលរួមសោកស្ដាយចាស់សម្បូរចាអត់អីទេបាទសោកស្ដាយផងណាចំពោះការក្រោយទៀតណាអរគុណច្រើនសម្រាប់ការចូលរួមចាសូមជ័យចាCambodian Idol រត់នៅការទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុឌឫសជ្ជៈបើកម្លាំងគ្រុឌឫសជ្ជៈកៃឡា V Active